មានថ្នាំ3មុខនេះគឺអាចដោះស្រាយនៅវិបត្តិកូនជ្រូករាកធ្ងន់ធ្ងរបានហើយបាទជំរាបសួរបងប្អូនជាកសិករអ្នកចិញ្ចឹមជ្រូកបែបលក្ខណៈគ្រួសារនេះបាទចឹងវិលមកជួបជាមួយខ្ញុំអាសាជាថ្មីបាទចឹងវីដេអូខ្ញុំថ្ងៃនេះគឺមកបង្ហាញបាទដូចជាចែកម្លែកនៅថ្នាំ3មុខ3ប្រភេទណាដែលអាចព្យាបាលនៅជំងឺកូនជ្រូករាកធ្ងន់ធ្ងរបានយ៉ាងល្អតែអញ្ចឹងណាចឹងគឺសម្រាប់បងប្អូនដែលចិញ្ចឹមជ្រូកគឺខ្ញុំជឿជាក់ថាកិច្ចអត់ផុតទេពីបញ្ហាណាជាពិសេសគឺជំងឺរាកកូនជ្រូកហ្នឹងជំងឺរាកកូនជ្រូកហ្នឹងវាតែងតែកើតចំពោះកូនជ្រូកដែលហ្នឹងហើយអំឡុងពេលនៅបៅដោះមេបាទឬក៏ពេលដែលយើងបំបែកពីមេមកបាទដាក់ទ្រុងឲ្យស៊ីចំណីអាហ្នឹងគឺតែងតែជួបណាគឺតែងតែជួបហើយមិនគិតមិនផុតទេគ្រាន់តែទឹកឲ្យច្រើនអញ្ចឹងណាហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនដែលជួបនៅហ្នឹងហើយវិបត្តិកូនជ្រូករាកធ្ងន់ធ្ងរបាទរាកខ្លាំងរាកសិតទឹកនិងខ្សោយលែងងើបលែងស៊ីចំណីបងប្អូនចាក់3មុខទៅអត់ខុសទេចឹងគឺមានសមត្ថភាពគ្រប់គ្រាន់បាទក្នុងការព្យាបាលនៅកូនជ្រូកយើងរាកធ្ងន់ធ្ងររាកខ្លាំងនឹងបានហ្នឹងហើយចឹងសម្រាប់វីដេអូនេះគឺមានអីទេណាហ្នឹងហើយមានអីប្លែកទេគឺមានចែកម្លែកនៅបទពិសោធន៍ខ្លះដល់បងប្អូនណាកសិករយើងជាពិសេសគឺបងប្អូនដៃថ្មីដែលគាត់ទើបតែចាប់ដើមអញ្ចឹងណាមិនសូវមានការយល់ដឹងខ្វះបទពិសោធន៍ក្នុងការប្រើប្រាស់ថ្នាំហ្នឹងអញ្ចឹងនេះគឺខ្ញុំមកបង្ហាញតែម្ដងណាហ្នឹងអញ្ចឹងគឺ3មុខនឹងឯងបងប្អូនហ្នឹងទុកប្រើទៅទិញទឹកម្នាក់មួយឈុតទៅអត់ខុសទេសម្រាប់កូនជ្រូកដែលរាកធ្ងន់ធ្ងររាកខ្លាំងហ្នឹងហើយសម្រាប់វិធីប្រើប្រាស់នេះគឺ 1cc 10 គីឡូហើយរបៀបនៃការចាក់គឺចាក់ទឹកដុំចាក់3មុខ3បញ្ចូលក្នុងពេលតែមួយទៅហ្នឹងករណីយើងព្យាបាលជ្រូកយើងជាហើយតាមយើងសល់យើងរក្សាទុកបានយូរហ្នឹងចាក់ទឹកដុំកោបងប្អូនចាក់សងខាងទៅមួយថ្ងៃ2 ដងហ្នឹងនិយាយទៅបើសិនជាយើងឃើញជ្រូកយើងរាកភ្លាមរាកខ្លាំងភ្លាមយើងចាក់មួយថ្ងៃតែ2 ដងហ្នឹងគឺស្វាងចេះបាត់ហើយហ្នឹងអត់ពិបាកយូរហ្នឹងអញ្ចឹងចង់ឲ្យយោបល់បងប្អូនតិចពាក់ព័ន្ធនឹងការបូមថ្នាំប្រើបងប្អូនសុខចិត្តឲ្យរៀងលើសគីឡូជ្រូកតិចហើយរៀងលើសកម្រិតCCថ្នាំតិចអានឹងមិនការព្យាបាលវាបានល្អអញ្ចឹងណាបើសិនជាបងប្អូនបូមថ្នាំលក្ខណៈរៀងសំចៃឬក៏ទៅតាមស្តង់ដារក្រុមហ៊ុន 1cc 10 គីឡូគឺវាបានប៉ុន្តែគាត់ថាវារៀងខ្សោយការព្យាបាលវារៀងយឺតអញ្ចឹងណាអត់សូវជាល្អហ្មងតែបើសិនជាយើងបូមឲ្យរៀងលើសកម្រិតCCឬយើងលើសគីឡូជ្រូកយើងតិចល្អហ្មង